មកពីខាងប្រទេសជប៉ុននាំចូលដោយក្រុមដែលគាត់មានបទពិសោធន៍ខាងឆ្នាំពណ៌និងជំនាញជាង20ឆ្នាំជាង20ឆ្នាំហើយនៅប្រទេសកម្ពុជារបស់យើងស្ទមគឺត្រូវបានឆ្លងកាត់ការត្រួតពិនិត្យគុណភាពយ៉ាងត្រឹមត្រូវចេញពីខាងឡាបូនៅខាងប្រទេសថៃផងដែរស្ទមលោកអ្នកអាចតាក់ទងចែកចាយបន្តលេខទូរស័ព្ទរបស់ស្ទម092 800 283បងមៃថៃអូនមានហឹងពេញចិត្តមែនផាច់ឡូវហើយចាហ្នឹងហើយនឹងបន្តទៀតហ្នឹងមេអត់នៅទេចាមេអត់នៅទេកំធើចាចាំថាវាឈប់ចោលលើបាយមែនចាបាត់បាយខ្ញុំពីអ្នកបងមៃបាត់បាត់ហើយអត់មានឯងញ៉ាំមានឡើយຕົកណាຕົកណាក្រៅណាហើយទិញឲ្យតលងប៉ុន្មានប្រអប់ទិញឲ្យតែមួយទេទិញមក4ចែកគ្នាគ្រប់ហើយឥឡូវញ៉ាំអស់លីអឺអាបើអាគេហាយណែលើកលើកមុនបាត់ស្វាយជើងបាត់ស្វាយជើងបាត់អាវផាត់បាត់អាឥឡូវបាត់អើយនេះទៀតបាត់បាយទៀតតែដឹងណាគេញ៉ាំម៉េចខ្ញុំផឹកមកខ្ញុំទិញឲ្យគ្រប់គ្នាណាបងថាញ៉ាំនំបញ្ចុកបងគីឡូទិញបាយបងដំឡូងទិញបាយខ្ញុំទិញមក4ប្រអប់ចែកគ្នាគ្រប់ហើយណាម៉ែទិញម៉ែទៅបន្ទប់ទឹកបាត់ទេឥឡូវបាត់បាយខ្ញុំពីអ្នកបូមអីបាត់ហើយតែមានតែបងអូឡាយសូបៅបងម៉ែមែនសូមអរអូយបងអូយសូមមកតោះមែនណូអត់ទេមែនសុកសុកទៅញ៉ាំទេតលងប្រហែលឲ្យញ៉ាំមកតលងអ្នកហៅខ្ញុំហែអពើឲ្យញ៉ាំខ្ញុំមិនដឹងទេត្រូវអញ្ចឹងប៉ាបងម៉ៃឲ្យបែអាលេអាហ្នឹងខ្ញុំហែអពើហ្នឹងឯងអូនឯងបងអត់មានចេតនាឯងអូនកុំថាបងច្រឹកអត់បងដឹងចេះអូម៉ៃទុកសិនណាចាំពេលចាញ់ម៉ោង9ហើយចាំញ៉ាំទុកនៅក្រៅសិនណាដល់ពេលឥឡូវចាញ់ទៅមានមែនបាយមានមែនហើយបងនិយាយលេងសើចអីបងហាក់ប៉ើស៊ីបាយណែអស់ទេខ្ចប់បោះចោលទៀតទីអស់តែតិចតិចទេបងតលងក៏និយាយហ្នឹងចេះតលងថាឲ្យបានតិច3ហើយដល់ពេលហើយហ្នឹងអាម៉ាណិននិយាយចេះអឺមិនអាប៉ើមកបើស៊ីនិយាយភាសាទៅទៅស៊ីបាយពេលនេះនេះតលងទិញឲ្យហើយមិនត្រូវក៏ថាមកប្រអប់ទេក៏ថាតាមមកប្រអប់ហ្នឹងពីអ្នកម៉ាណិនទេហើយដល់ពេលហើយនេះសោះមកប្រអប់ទៀតហ៎ហើយតលងថាចេះអុយស៊ីទៅតែតលងថាចេះអូស៊ីទៅអីទេហើយខ្ញុំស៊ីទៅចេះចាស់តលងឲ្យភ្នាគេទិញប៉ុន្មានប្រអប់ភ្នាទិញ2 3ប្រអប់អឺចឹង3ត្រូវហើយបងនិយាយមែនអីបងអីដូចមានអារម្មណ៍ខុសឆ្គងដូចមិនដឹងអត់ទេអត់ដែរលួចទេបើអត់បាត់ដែរលួចចឹងបែរស្បែកក្រាស់វាអត់សូវឈឺចាប់ដល់ពេលឥឡូវមែនអឺសិបទៅគេវិញទៅណូលុយអត់លុយសិនិតនៅក្នុងកតាប៉ោចាមើលអាបំមិនវាមិនចង់ចូលតែនៅមុខសាលាបាយមុខឡើងអាបំមិនវាដាចេញទៅវាខ្សឹបខ្ញុំថាចាបងអាបាយយើងនៅក្រៅនឹងបាត់បាត់ហីឥឡូវបានឯអូនរឿងស៊ីចុកនឹងអញ្ចឹងក៏ខ្ញុំមិនចេះទេពួកហែងសំខាន់គ្នាហែអពើនឹងមិនចង់ស៊ីទេថាឯងចាប់មក10ទេចាំទៅបាយនៅផ្ទះតឡងថាទិញមកហើយ3ប្រអប់ស៊ីមិញអស់អញ្ចឹងស្អើនណិតឯងមួយអពើមួយទៅខ្ចាច់ចាហ្នឹងហើយហ្នឹងហើយគ្រប់ល្មមចាហ្នឹងហើយចាហ្នឹងហើយអរគុណច្រើនព្រមមានស្ដាប់របស់យើងនិយាយលេងក៏មិនតែរឿងក្រៅឆាក៏មិនតែវាត្រូវដែរគេថាអញ្ចឹងតែខ្ញុំនិយាយអាពៅសរុបមកមិនដឹងគឺស្មារតីនឹងមិនមានកំហុសចាគេឲ្យយើងហូបយើងមិនហូបណាព្រមមានស្ដាប់បើមិនដឹងផងចាហ្នឹងហើយឥឡូវសុំតើ sponsor របស់យើងបន្តទៀតនៅ Cafe Frank Bebe លឹតសិនអូនមិនតាន់ប្រមានបាយចាហ្នឹងហើយគឺមិនសាទៅដល់ Cafe Frank Bebe លោកអ្នកទិញឥឡូវគឺអតិជនទទួលបានការបញ្ចុះតម្លៃហ្នឹងគឺអឺ 2% ចាទិញ2កែបញ្ចុះតម្លៃអាច្រឡំទិញ2កែបញ្ចុះតម្លៃ 3% នឹងមានការថែមជូននៅតដោះគោលេខ3សេរីរៀងចំណុះមួយលេខម្ដងហើយនឹងប្រតិទិនឆ្នាំ2020ចាអាចតាក់ទងលេខទូរស័ព្ទ02 8 9 7 7 21កងហ្វូឡុងបរិខាទូរស័ព្ទដៃ Edition មកគេនៅក្នុងប្រទេសកម្ពុជាលោកអ្នកអាចតាក់ទងទៅកាន់កងហ្វូឡុងលេខទូរស័ព្ទ0967777075និងអរគុណទៅកាន់ម៉ាស៊ីនច្រូតស្រូវរបស់គូបេតាមានផ្ដល់ជូនអឺដល់អស់ចាជាមួយនឹងការបញ្ចុះតម្លៃ$1,200ជាមួយនឹងអឺគូបេតា Leasing Cambodia ចាប្រាក់កក់គឺចាប់ពី $8,000ឡើងទៅអត្រាការប្រាក់ទាបត្រឹមតែ 1% លោកអ្នកអាចអញ្ជើញទៅគ្រប់ភ្នាក់ងារចែកចាយគូបេតាទាំងអស់ទូទាំងប្រទេសកម្ពុជាចាអរគុណតោះសុំសួរស្នេហាលាក់មកណាសុំមិនកែអូនពីបងដែលគាត់តាក់តងមកហ្នឹងគឺគាត់ប្រៃប្រពន្ធហ្នឹងគាត់ស្រឡាញ់គ្នា5 10ឆ្នាំមកបងដល់ពេលប្រពន្ធគាត់ហ្នឹងគឺចាញ់តែធ្វើការបានរយៈពេល3ឆ្នាំប៉ុន្តែឲ្យតែពេលចេះវាធ្វើការហ្នឹងគឺតែងតែរហឿងប្តីរហូតចុះវគ្គនេះក៏ស្រីរឿងឈប់ឈរអញ្ចឹងដល់ពេលហើយឥឡូវគាត់ចង់សួរថាប៉ុន្តែគាត់នៅផ្ទះហ្នឹងគឺមិនតែនៅប្តីហ្នឹងគឺគាត់នៅផ្ទះដាំបាយបោកកៅអីឲ្យប្រពន្ធចាចា
ឥឡូវប្តីនឹងគាត់ចង់សួរថាតើគាត់គួរធ្វើម៉េចទៀតបើប្រពន្ធពេលចេញមកពីធ្វើការតែទៅរឿងគាត់ជេរគាត់ទាំងកូនទាំងប្តីចឹងចាចាំអញហេតុអីក៏មិនចេញទៅធ្វើការដែរនៅផ្ទះឬអីឲ្យគាត់នៅផ្ទះធ្វើជាងម៉ូតូអូប្តីរបស់គាត់ធ្វើជាងម៉ូតូប្រពន្ធចេញទៅធ្វើការនៅខាងក្រៅចឹងទៅចាចាខ្ញុំស្មានថាបើសិនជាប្តីរបស់គាត់នឹងនៅផ្ទះអីខ្ញុំនៅផ្ទះអត់អ្នកមើលកូនប្រពន្ធសំជេរហ្មងចាប៉ុនមនុស្សប្រុសគាត់ទៅចាហាមនុស្សប្រុសអកមូនមិនសូវបំរែបំរួលដូចជាមនុស្សស្រីប្រមាណទេនៅធ្វើមុខមិនសុកចិត្តហ្នឹងហ៎ឯងចាប់ចងជើងជួរឡើងលើឥឡូវនៅធ្វើអីបោចអីបោចបាទគ្នាមិនដឹងផងមិនស៊ីយីមកខ្ញុំចូលមកនេះតាចេញចូលចេញចូលមកផ្លែតពីរម្ដងមកបាយមុខច្រឡាមកប្រអប់ផងនេះអានេះអត់បាននិយាយចឹងគ្រឺតាមិញសុំតោសឲ្យហើយនៅធ្វើមុខល្អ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 ធ្វើដូចបាយហ្នឹងនៅយកប្រាក់មីទៅស៊ីកាទៀវទៅអត់ទេអត់បាននិយាយពីនៅហ្នឹងទេលាបែកចឹងណាចាប់ជើងភួរឡើងហើយចាអរគុណហ្នឹងទីបាយគេមានកន្លាំងអត់ចឹងឲ្យទៅទិញគេវិញទៅដល់ប្របាក់ចិត្តខែមទៅទិញពីកន្លែងណាបើស្មានគេបាយគេអស់ហើយអានេះបិយទៅទិញឲ្យប្អូនទៅឲ្យថែមទឹកក្រូចឲ្យពូវាម្នាក់ម្ដបទៅវិលែងខឹងហើយបាយគ្មានទឹកឯងមិញអញ្ចឹងថែមទឹកក្រូចឲ្យទៅចាអកូនឥឡូវយើងដោះស្រាយរឿងប្រិមិត្តរបស់យើងណានិយាយលេងតែអានេះរឿងក្រៅខោឯងប្រិមិត្តក៏ប្លែងខ្លះខ្លះពួកបើមានលួចមានអីអញ្ចឹងមិនរសជាតិណាប្រិមិត្តស្រាប់មកដែរទេអាស្បែកជើងឯអាហ្នឹងបងមិនដឹងឯអូនពូបងក៏បាត់ដែរអស់ហ្នឹងចាហ្នឹងឯងអាហ្នឹងស៊ូគីលូឯងពងលុចហ្នឹងឯងអាលោអាលាក់បងអាលុចហ្នឹងបាត់ស្បែកជើងទៅស៊ូបងកណ្ដាលទៅប្រកែលួចរបស់គេហ្នឹងគាត់វាមកធ្វើការណាបងលុចចុះតែវាសមឯងគេតបស្នងបងអូនឯងមិនតន់គេធ្វើអូនឯងចឹងហើយចាអរគុណតាស់នេះសុំតើរឿងស្នេហារឿងប្រិមិត្តរបស់យើងចាដែលគេនិយាយថាអឺអូមិនមែនតែបងចាញ់ទៅវិញតើចាហ្នឹងដែរនិយាយថាបើសិនជាគាត់អត់អឺអត់ធ្វើការងារអីមែនអាហ្នឹងប្រពន្ធដែលគាត់មកវាឃើញមុខប្តីយើងក្នុងនាមជាបង្គោលគ្រួសារជាប្តីវាច្រើនប្តីចឹងគេចាត់ទុកថាគាត់គឺជាបង្គោលគ្រួសារគឺជាមេគ្រួសារដ៏អស្ចារ្យសម្រាប់តែមកទៅនៅដាំបាយលាងចានមើលកូនទាំងតែខ្លួនឯងគឺជាមនុស្សប្រុសដើមទ្រង់5ហាត់មានកម្លាំងពេញលេងតែឲ្យប្រពន្ធទៅធ្វើការអាហ្នឹងបើសិនតែគាត់មកពីធ្វើការគាត់មូម៉ៅរឿងចឹងអានឹងរៀងសំបន្តិចចាឲ្យគាត់មនុស្សស្រីចេញតែចាត់ចែងខាងក្រៅណាតែរឿងខ្លះមនុស្សស្រីខ្លះគាត់ស្ម័គ្រចិត្តចាគាត់ស្ម័គ្រចិត្តទៅក្រៅឲ្យប្តីនៅផ្ទះអីចឹងដែរទៅតែនេះប្តីក៏មានការងារធ្វើឲ្យរ៉ាប់រងទាំងកូនទាំងចានទាំងឆ្នាំងចាទាំងអឺទាំងអាហារហូបចុករបស់កូនអញ្ចឹងអឺវាប្លែកគាត់ប្លែកមកហ្នឹងគឺប្លែកមករយៈពេលប្រហែលឆ្នាំហើយហើយបែងសាកសង្កេតមើលក៏លោថាគាត់វាមានបញ្ហានៅកន្លែងការងារគាត់តែដឹងអីការងាររបស់គាត់វាច្រើនវាស្មុគវាស្មាញវារញ៉េរញ៉ៃឬក៏គាត់មូម៉ៅចាតបប្រមល់មកពីខាងណាខាងណីគួរតែរកពេលវេលាណាដែលល្អមួយសម្រាប់គ្នាហើយយើងយករឿងហ្នឹងមកដាក់លើតុឲ្យពិភាក្សាវិញកុំដល់ពេលប្រពន្ធមានបញ្ហាអញ្ចឹងប្តីថាអីខ្ញុំមិនខុសអីសោះមកជេធ្វើដូចឯងហ្នឹងគឺជាមនុស្សដេកស៊ីនៅផ្ទះអត់ធ្វើអីសោះអោះប្តីចេះតែមានអារម្មណ៍នឹងប្រពន្ធប្តីកងងើកតើដាក់ប្រពន្ធមកពីធ្វើការអញធ្វើការហត់ឯងវាងើកតើមិនដឹងបាយមិនដឹងទឹកនៅឯណាសួរមិនចង់មាត់មិនចង់ស្ដីមិនចង់ហាច្រលក់ជាមួយអញ្ចឹងទៅអញ្ចឹងវាធ្វើឲ្យគូប្តីប្រពន្ធទាំងសងខាងហ្នឹងវាមានអារម្មណ៍អញ្ចឹងដូចគ្នាព្រោះគេក៏គិតថាគេត្រូវយើងក៏គិតថាយើងត្រូវអញ្ចឹងវាធ្វើឲ្យកំលៀតហើយតំណាក់តំណងមកអ្នកទាំងពីរហ្នឹងគឺវាបែកខ្ញែកម្ដងបន្តិចម្ដងបន្តិចម្ល៉េះហើយបើសិនជាជ្រុលចាប់ដៃគ្នាដល់ថ្នាក់ជាប្តីប្រពន្ធវាលក្ខណៈជាគ្រួសារហើយយើងវាមានកូនមានអីអញ្ចឹងបញ្ហាតិចតួចយើងគួរតែយករឿងហ្នឹងយកមកដាក់លើតុហើយយើងរកពេលវេលាណាដែលសមស្របបងនិយាយមួយគ្នាឥឡូវម៉ាក់វាឯងជួបរឿងអីខ្លះបើទៅធ្វើការនៅក្រៅមិនបានឯងឥឡូវរៀងផ្លែកម៉ែមូម៉ៅជេកូនជេអីចឹងអញជេបងអត់អីទេព្រោះយើងប្តីប្រពន្ធយើងមនុស្សចាស់យើងអាចដឹងចិត្តគ្នាតែកូនណាអូនគាត់អត់ខុសអីទេក្មេងគ្នាអត់ដឹងអីទេក្មេងវាគឺជាកណាត់សតែកាលណាយើងលៀបអីយើងដាក់អីគឺគាត់ប៉ះហ្នឹងគឺគាត់ប្រឡាក់ហ្នឹងហ្មងអញ្ចឹងបើសិនជាមានបញ្ហាអីអូនអាចពេញចិត្តកន្លែងណាអូនឯងគិតថាបងនឹងវាអញ្ចេះវាអញ្ចេះឥឡូវយើងយករឿងហ្នឹងយើងមកពិភាក្សាគ្នាតែកុំយកពេលដែលកំពុងតែក្តៅក្រហាយយើងយកពេលណាអូងូតទឹកតាជាក់សាច់ហើយញ៉ាំបាយស្អាតហើយមានកម្លាំងហើយរៀងស្រស់ស្រាយហើយយករឿងហ្នឹងមកនិយាយជាកុំនិយាយពេលកំពុងតែញ៉ាំបាយអាហ្នឹងអាចតលាក់ស្រពាដើរចោលចានបាយដើរចេញពីតុបាយក៏អាចថាបានអញ្ចឹងក៏អាចថាបានអញ្ចឹងវាធ្វើឲ្យអ្នកទាំងពីរហ្នឹងវាកាន់តែឃ្លាតទៅទៀតហើយ
ចាអញ្ចឹងសង្ឃឹមថាស្ដាប់កន្លែងហ្នឹងហើយក៏ពិចារណាទៅតាមហ្នឹងទៅណោះចាហ្នឹងហើយតោះសំសនួរមួយមកពីខាងប្រេមេស៊ីបងព្រោះគាត់តេតើមកសំសួររឿងអឺពួកម៉ាក់របស់គាត់តិចព្រោះគាត់ប្រាប់ថាចេះពួកម៉ាក់របស់គាត់ហ្នឹងគឺបានរៀបការជាមួយនារីម្នាក់ហ្នឹងគឺពេញមុខពេញមាត់អញ្ចឹងកញ្ញាអឺម៉ណិតរៀបការបានរយៈពេល3ខែហ្នឹងក៏មានតងន់មានអីអញ្ចឹងតែអឺពួកម៉ាក់ព្រោះរបស់គាត់ហ្នឹងគឺគាត់ដឹងហ្មងព្រោះជិតស្និទ្ធជាមួយគ្នាអញ្ចឹងសំឡងពេលដែលកំពុងតែកតើងជាមួយនឹងខាងអពុករៀបការមួយប្រពន្ធមួយហ្នឹងគឺបានតែកតើងជាមួយស្រីផ្សេងមួយទៀតចាយូមានតម្រិះតំណងជាមួយស្រីផ្សេងដល់ឥឡូវហ្នឹងគឺប្រពន្ធក៏ពោះធំខាងស្រីនោះក៏ពោះធំដូចគ្នាគោប្រកែបតក់មែនហ្មងបតក់គ្រប់កន្លែងទឹកវិចាជាតិដាក់ដោះហ្មងឥឡូវពោះធំទៅសងខាងអាប្រពន្ធក៏ពោះធំអាស្រីនេះក៏ពោះធំតែសំខាន់ហ្នឹងគឺហើយបងមានមោទនភាពអត់ចុះដែលដាក់ទៅបានម្ដងមកពីរតែអ្នកដែលទេបងហ្នឹងគាត់ពួកម៉ាក់ទេចាហ្នឹងពួកម៉ាក់មួយខាងម្នាក់ប្រុសហ្នឹងណាហើយឥឡូវហ្នឹងគាត់ប្រាប់ថាចេះគាត់មើលទៅគាត់វាតឹងទ្រូងគាត់វាហួសចិត្តដែរណាមួយអាណិតប្រពន្ធណាមួយអាណិតស្រីនោះទៀតហើយឥឡូវហ្នឹងគាត់ចង់ឲ្យសួរថាចេះតើគាត់គួរធ្វើមិនគាត់ចង់យករឿងហ្នឹងទៅប្រាប់ប្រពន្ធផងប្រាប់ខាងស្រីនោះផងអូបងមិនកើតទេចាហ្នឹងហើយព្រោះពួកម៉ាក់របស់គាត់នឹងតាក់តងប្តីគេនឹងអត់ដឹងទេអីថាគេមានប្តីអត់ដឹងមិនដឹងហើយចាប្រុសនឹងតកាតអីអត់មានបាត់ទេសង្សារខ្លួនឯងត្រខ្លួនដល់ថ្នាក់ដេកនៅជាមួយគ្នាបាត់វាពីងាយឆ្ងល់ហើយចឹងគេចាអ្នកមានគាត់ថាគេកូនអ្នកមានអូនមិនមែនតែមានឯដើរបតក់គ្រប់កន្លែងមិនអាមានហ្នឹងគឺកាន់តែរសារគេតយុខ្លួនឯងចាកុំឲ្យគេថាមានតែលុយមានតែធនប្រពន្ធក៏ចង់និយាយថាប្រពន្ធហ្នឹងក៏អត់ដឹងរឿងថាប្តីខ្លួនឯងមានស្រីហើយខាងស្រីនេះក៏អត់ដឹងថាប្តីរបស់ខ្លួនឯងហ្នឹងក៏មានប្រពន្ធដែរយូរមកដឹងទាំងសងខាងហើយគាត់ជាមិត្តភក្តិគាត់នៅកណ្ដាលដល់ពេលអញ្ចឹងក៏អត់ដឹងថាត្រូវធ្វើម៉េចទេហើយឥឡូវគាត់តែទៅមកសួរថាគួរធ្វើម៉េចគួរទៅប្រាប់ឬក៏អត់ចង់និយាយចេះបងឯងជាមិត្តភក្តិចុះមិត្តភក្តិបងឯងនេះឯងទៅនិយាយស្អីនិយាយខ្ញុំស្រាប់គាត់ផងហ្នឹងបានគាត់ប្រាប់ចឹងមានអារម្មណ៍ថាខុសឬក៏អីសោះហ្មងអត់តែក្នុងនាមយើងជាមិត្តភក្តិបងសួរថាគួរធ្វើមិនគួរប្រាប់ឬមិនប្រាប់ក្នុងនាមជាមិត្តភក្តិគឺធ្វើត្រឹមតាមមិត្តភក្តិចំណងអ្នកណាចងអ្នកនឹងគឺជាអ្នកស្រ័យយើងមិត្តភក្តិក្រុមតាមរាប់គ្នាត្រឹមតាមស្គាល់គ្នាមានន័យថាវាមុតនឹងរឿងហ្នឹងមុតនឹងស្រីទាំងប្រពន្ធទាំងអ្នកដែលគាត់តាក់តងគ្នាក្រៅផ្លូវការនោះមានតំងន់នឹងជឿជាក់ថាបងឯងហើយប្រពន្ធឯងបាក់ខ្ញុំឯងចាជឿជាក់ថាបងឯងហើយនឹងមិត្តភក្តិបងឯងនឹងក៏បាននិយាយគ្នាដែរតែបើសិនជាយើងនិយាយទៅសំដីដូចយើងនិយាយទៅកាន់គាត់វាអត់បានជ្រាបផងហ្នឹងចាអញ្ចឹងក្នុងនាមជាមិត្តភក្តិរាប់អានគ្នាធម្មតាទៅធ្វើម៉េចចំណងគេមានតែគេអ្នកស្រ័យចាយើងទៅធ្វើម៉េចតែបើសិនជាយើងយករឿងហ្នឹងទៅនិយាយទៅប្រាប់មកខាងដែលជាប្រពន្ធវារឹតតែអត់បានទៅប្រាប់មកខាងទៀតដែលជាស្រីក៏វាអត់បានទៀតចាព្រោះរឿងវាដល់ដំណាក់កាលនេះហើយបើសិនជាម្នាក់ស្រីដែលគាត់តាក់តងនឹងគេអត់ដឹងម្នាក់ស្រីនឹងគាត់គឺជាជនរងគ្រោះហ่ะចាប្រពន្ធទោះបីអាប្តីនឹងវាទៅមានស្រីក៏ពិតមែនតែយើងមានឈ្មោះថាប្រពន្ធយើងបានរៀបការពេញច្បាប់យើងបានក្រាបក្បាលដល់កតើទៅគ្នាជាស្រីតែធ្វើឲ្យគេញ័យអខ្វក់ស្ដាប់តែធ្វើឲ្យគេតងន់តែធ្វើឲ្យគេមានកូនហើយអត់មានទទួលខុសត្រូវអញ្ចឹងនេះចាឥឡូវមិនដឹងថាម៉េចឥឡូវសុំជួបប្រិមត្តរបស់យើងមករូបសិនណាតាចាជំរាបសួរហ៎ចាជំរាបសួរសុំអញ្ជើញបងបាទខ្ញុំស្ដាប់បងថ្ងៃនេះពេញចិត្តកញ្ញាមកដោះស្រាយយ៉ាងហ្នឹងផុយជាមួយថាផុយផុយបងយើងតាំងតាំងគេតាំងចិត្តដែរមានរឿងយើងហងបងដោះស្រាយយ៉ាងហ្នឹងពួកឲ្យជួយវៃគាត់ស្ដាប់គាត់លឺទៅគាត់អាចកែគាត់អាចឈប់គាត់អាចគូឲ្យបានយ៉ាងហ្នឹងណាមិនដឹងចាបាទបងយើងទោះបីយ៉ាងម៉េចយ៉ាងណាឲ្យស្ដាប់ ABC ទៅគឺមានការរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃចាបងមួយរឿងទី2មិញខ្ញុំចាប់ចំណុចផងថាមកតំណក់អត់មិនពីតំណក់អត់មិនដឹងដឹងគាត់បតក់យ៉ាងម៉េចទេបងបានមានដងទាំងពីរអញ្ចឹងចាហើយចាស់ដល់ពេលវ័យពុកគេឲ្យទឹកពេលនេះពីក៏ថាអត់តែឲ្យទឹកចេញអាហ្នឹងចិត្តមិនខ្លួនទេអាហ្នឹងខ្ញុំដឹងបងបច្ចេកទេសគេចាអឺចឹងសុំសបាយកញ្ញាទាំង3ទាំង4ហ្នឹងឲ្យបោះស្រាយម៉ោង8ទៅម៉ោង10ហ្នឹងចានិយាយស្ដាប់គ្នាមិនយល់សោះបាទចឹងសូមឲ្យយុវវ័យដែលស្ដាប់ ABC ឮហើយសូមឲ្យជាឲ្យតឬក៏អនុវត្តទៅមើលលោកបីបងស្ដាប់បានយល់ទៅស្ដាប់បានប្រវត្តិចោលកញ្ញាមនិតណាចាបងចាអរគុណច្រើនចាចាហ្នឹងហើយបងអរគុណអរគុណសម្រាប់ការចូលរួមណានេះប្រិមត្តរបស់យើងជួយចូលរួមរឿងនេះផងតែសម្រាប់ខ្ញុំខ្ញុំមិនដឹងទៅឲ្យថាតែដូចនិយាយចឹងហ่าបងការពៀកិត្តិយសរបស់យើងដែរប្តីប្រពន្ធគេថ្ងៃហ្នឹងគេឆ្លោះគ្នាយើងទៅប្រាប់គេស្ដាប់បានថ្ងៃក្រោយគេត្រូវគ្នាវិញអ្នកដែលអាក្រក់គឺជាយើងចាអញ្ចឹងបើសិនជាអាចស្ដាប់ហើយបានតាមមកត្រឹមស្ដាប់ចោះ
និយាយលេងប្រឡំមែនទៅកាន់គាត់ខ្លះទៅយើងក៏ប្រាប់ថាអញ្ចេះនេះជាកំណត់អញមិត្តភ័ក្ដិអាចស្ដាប់ហើយទៅគិតទៅតែយើងមិនបាច់ទៅអាកាត់ថាហើយត្រូវធ្វើអញ្ចេះខាងស្រីទៅធ្វើអញ្ចេះតែពេលគេឆ្លោះគ្នាគេអត់យើងអត់តាន់ខុសហើយណាតែពេលគេត្រូវគ្នាវាហ្នឹងឯងអ្នកអំបាញ់បាក់វាហ្នឹងឯងទៅចាក់បងអញ្ចេះវាហ្នឹងឯងមកចាក់អូនចុះបាត់ឆ្លោះគ្នាមកបងឯងវាបែបអញ្ចឹងណាតែរឿងនេះខ្ញុំថាយើងត្រឹមជាមិត្តភ័ក្ដិបងអើយកុំទៅយកខ្លួនបៀតអីវាល្អជាងចាអានេះយោបល់របស់ខ្ញុំហ្នឹងនិយាយមែនតើបើទៅប្រាប់ប្រពន្ធរបស់គេក៏វាជារឿងអត់ល្អទៅប្រាប់ម្នាក់ខាងស្រីទៀតយើងត្រឹមតែជាមិត្តភក្តិយើងតែមានសិទ្ធិអីនឹងអាកាត់រឿងហ្នឹងចំណងអ្នកណាចង់អ្នកហ្នឹងគឺជាអ្នកស្រីព្រោះគាត់ខ្លួនគាត់ធ្វើដល់ដំណាក់កាលនេះឥឡូវបងឯងសាកសួរគាត់មកលេងលេងមើលថាអឺហើយគិតមិនខ្មិចឡើយរឿងហ្នឹងវាដល់ដំណាក់កាលហ្នឹងហើយគិតមិនខ្មិចមកខាងទៀតហ្នឹងដូចនិយាយតដាលឹងគេគឺជាជនរងគ្រោះតែម្ដងបើសិនជាម្នាក់ស្រីនឹងគាត់មិនដឹងប៉ិតមែនចាតែបើម្នាក់ស្រីហ្នឹងគាត់ដឹងហើយគាត់ប្រព្រឹត្តអញ្ចឹងអើកម្មគាត់ទេធ្វើម៉េចបើគាត់ឆ្ងាញ់នឹងរបស់គេដែរចាតែបើគាត់អត់ដឹងគឺវាជារឿងដែលគួរអណិតគាត់ហើយសំខាន់ប្រពន្ធក៏មានកូនស្រីក៏មានកូនតើគួរដោះស្រាយបែបណាប្រិមត្តរបស់យើងជួយឲ្យជាមតិយោបល់បន្តិចមកចានេះមានប្រិមត្តរបស់យើងខមមិនអានខមមិនមកអូនសូមខមមិនពីបងសូមស៊ីដេតបងយើងសារភាពប្រាប់គេថាស្រឡាញ់តែគេអត់ឆ្លើយតបថាស្រឡាញ់យើងវិញទេគេលេងឆាតជាមួយយើងរាល់ថ្ងៃបើគេតបឆាតយើងរហូតអើគេអត់ដែរទុកឆាតយើងចោលទេមានន័យថាម៉េចចាគេមើលចិត្តមកឯងសិនហ្នឹងតិចទៀតគេស្រឡាញ់ហ្នឹងអូសួរតើយើងជាអ្វីនឹងគ្នាតិចទៀតខ្លាចទៅជាប្រេនស្រូនប្រេនអីអស់ហ្នឹងចាអត់ទេតើថាបើសិនជាចេះបើសិនជាគេអត់ពេញចិត្តយើងមែនតើហើយគេក៏អត់មានចិត្តមកលើយើងដែរតែពេលយើងសារភាពអញ្ចឹងទៅគេលេងមួយហីព្រោះជាធម្មតាតំណែងតំណងរបស់គេគិតតែត្រឹមកហើយយើងគិតតែដល់កអញ្ចឹងទៅវាជ្រុលអញ្ចឹងគេលេងមួយយើងហីចាតែនេះខ្ញុំគិតថាប្រហែលជាគេអាចនឹងនៅមើលចិត្តមកឯងគេអាចក៏មានចិត្តមកលើយើងដែរបានគេចេះលេងរងាអញ្ចឹងទៅគេសិក្សានេះគេសិក្សាបងអត់អីទេចាអរគុណតាសុំប្រិមត្តរបស់យើងគាត់ចូលរួមចាអូឥឡូវឈប់បងជំរាបសួរចាចាចាមានសួរចាបងចាចាមានសួរអឺតែចាំពីចាំនិយាយថាអញ្ចឹងឪពុកដល់ខ្ញុំជិះទៅមានបញ្ហាសារ៉ាឡូចាហ្នឹងឯងអូនជួយប្រាប់គាត់ឲ្យស្ដាប់ឲ្យបិទវិទ្យុទៅហើយអូនឯងស្ដាប់គាត់ទៅចាអ្នកសុំខមមិនពីខាងប្រិមត្តរបស់យើងបន្តិចដែលគាត់ចូលរួមរឿងបងស្រីក៏មានកូនប្រពន្ធក៏មានកូនឯងពីខាងបងឈ្មោះថាបរិយបរិយសាវក៏ថាទុកមាត់ស៊ីមាន់បងចៅមេនុកកុំចេះដឹងរឿងគេពេកហើយពីខាងបងឈ្មោះថាសេងរាវីរែកទៅអ្នកណាធ្វើយើងជាមិត្តគ្មានសិតអីលោកដៃទេចារឿងលោកដៃអត់កើតទេបងវាដល់ដំណាក់កាលហ្នឹងឯងលោកដៃបើសិនជាឥឡូវគាត់កំពុងមានបញ្ហាគាត់នឹកឃើញយើងឯងពេលដែលគាត់ត្រូវគ្នាអ្នកដែលអាក្រក់គឺជាយើងអញ្ចឹងមិនអញបាច់និយាយឲ្យច្រើនទេមិនបាច់ទៅប្រាប់ខាងណាទាំងអស់គាត់សួរថាអឺរឿងដល់ដំណាក់កាលហ្នឹងឯងហើយគិតម៉េចមិត្តភ័ក្ដិហើយគិតម៉េចលើឯងមកធ្វើម៉េចចំពោះគេទាំងពីរអ្នកហ្នឹងនេះគិតម៉េចអ្នកណាចងអ្នកហ្នឹងគឺជាអ្នកស្រ័យសម្រាប់មកផ្លែសិនណាប្រិមត្តអ្នកស្ដាប់របស់យើងជួបបណ្ឌិតហើយនឹងក្រុមការងាររបស់យើងទាំងអស់គ្នានៅវគ្គក្រោយជាបន្តចូលមកហ្នឹងគឺបណ្ឌិតសុំធ្វើការសរុបរឿងរ៉ាវស្នេហាតែឥឡូវអង្គពុំមិញរបស់យើងណាអ្នកកំពុងស្ដាប់ត្រូវការកម្លាំងទិញបទផលសុខភាព ABC តែមកកាន់លេខទូរស័ព្ទរបស់បណ្ឌិតមកមានសេវាកម្មដឹកអត់គិតថ្លៃទេអ្នកដែលនៅទីក្រុងចា092 23 24 092 92 23 24និងប្រិមត្តអញ្ជើញរត់ទិញបានគ្រប់សាខា23ដុល្លារនៅក្បែរផ្ទះសុំសម្រាប់ត្រាក់ទ័រគូបូតា MU Series 57កំណាំងសេះនិង39